ថ្ងៃនេះយើងនឹងបានរៀនមួយចំណុចទៀតគឺអង្គតិក្រាតង់សងស្វ័យគុណអិនហើយនឹងកោតង់សងស្វ័យគុណអិនរបៀបដោះស្រាយគឺយើងត្រូវបន្ថែមបន្ថយហើយបន្ថយបន្ថែមនឹងតង់ស្វ័យគុណអិនដក2បានន័យថាយើងទម្លាក់ស្វ័យគុណរបស់វាម្ដង2ម្ដង2ម្ដង2រហូតតតែអស់ស្វ័យគុណឲ្យវានៅសល់តែតង់ x កោតង់ x ឬក៏ជាលេខ1បន្ទាប់មកយើងប្រើតាមរូបមន្តអង្គតិក្រាខាងក្រោមនេះឧទាហរណ៍ x ស្មើអង្គតិក្រានៃ2តង់ x បូកនឹង3កោតង់ x លើកជាការ៉េដើម្បីកណនីវាយើងពន្លាតសិនដើម្បីឲ្យคลายទៅជាប្រមាណវិធីបូកដកប្រើតាមរូបមន្ត a បូក3លើការ៉េបាន a ការ៉េបូក2ដង ab បូក b ការ៉េតួ b គឺ3កោតង់ស្មើបានអានឹងការ៉េ2ក៏ការ៉េតង់ក៏ការ៉េតែជា4តង់ x 4តង់ការ៉េ x បូកនឹង12តង់ x កោតង់ x បូកនឹង9កោតង់ការ៉េ x ដែល x ស្មើ4តង់ការ៉េ x បូកនឹង9កោតង់ការ៉េ x ចុះតើណាស់ស្មើម៉ានេះតង់សងតង់សងស្មើស៊ីនលកុសម៉េចតង់សងស្មើស៊ីនលកុសឯចំណែកកោតង់សងស្មើកុសលស៊ីនអញ្ចឹងមួយស៊ីនលកុសមួយកុសលស៊ីនគុណគ្នាទៅសម្រុបដាច់អស់សល់1 1គុណ12បាន12ដែល x ណាបន្ទាប់មកសរសេរឲ្យចូលរូបមន្ត1បូកកោតតង់ការ៉េ1បូកតង់ការ៉េដោយវាមានមេគុណ4យើងទាញមេគុណ4ជាកត្តាសិន4មកវានឹងសល់តង់ការ៉េអញ្ចឹងដើម្បីឲ្យចូលរូបមន្តវាតតែយើងថែមវានឹង1បូកនឹងថានេះក៏យើងធ្វើអញ្ចឹងដែរទាញ9ជាកត្តាវាទៅជាកោតង់ការ៉េ x អញ្ចឹងដើម្បីចូលរូបមន្តយើងថែម1បន្ទាប់ពីយើងថែមទៅយើងត្រូវគិតឲ្យស្មើនឹងតម្លៃដើមវិញតម្លៃដើមគឺបូក12យើងសាកគិតមើលអានេះប្រមាណកូនទៅបាន4នេះកូនទៅបានប្រមាណវាបាន9ចំណុច4អានេះ9វាទៅជា13 13ធ្វើម៉េចដើម្បីឲ្យចេញ12វិញយើងដកវានឹង1វិញដែល x ហើយប្រលៀតមក4តង់ការ៉េ9កោតង់ការ៉េ4អានេះវាចេញបូក4ណាឯកូនមកបានបូក9អញ្ចឹង4និង9 13 13ដើម្បីចេញ12តដកនឹង1ស្មើអានេះយើងអាចបបាយវាទៅជា3អង្គតិក្រាលសិនមក4អង្គតិក្រាលនៃ1បូកតង់ការ៉េ x ដែល x បូក9មានកូនលេខរុញដាក់មុខអង្គតិក្រាលបាន1បូកកោតង់ការ៉េ x ដែល x ហ
ើយបានដកចុងក្រោយគឺ1អង្គតិក្រាល1 dx ចូលរូបមន្តហើយស្មើ4តង់ x វាទៅជាដកវិញព្រោះអង្គតិក្រាល1បូកកូតង់ការ៉េបានដកកូតង់អញ្ចឹងគុណ9បានដក9កូតង់ x ចុះនេះអង្គលេខអង្គតិក្រាលលេខបានលេខគុណ x អញ្ចឹងបានដក x បូក c ដែល c គឺជាចំនួនប៉ັດអេz អង្គតិក្រាលតង់ទី x dx របៀបធ្វើត្រូវបន្ថែមបន្ថយនឹងតង់ស្វ័យគុណ n ដក2ដក2អញ្ចឹងស្វ័យគុណ3ដក2សល់ប៉ុន្មានសល់1នឹងបានតង់ទី x ថែមស្វ័យគុណមកវាទៅដក2ចេញសល់តង់ស្វ័យគុណ1តែយើងថែមយើងថយវិញមកអស់ស្វ័យគុណហើយអញ្ចឹងអត់មានបន្ថយបន្ថែមទៀតទេស្មើពីតួមកបន្តពីយើងបន្ថែមបន្ថយរួចហើយយើងត្រូវផ្ដុំ2តួចេញពីឆ្វេងមកស្ដាំចានេះអា2តួនេះយើងផ្ដុំបញ្ចូលគ្នាផ្ដុំ2តួហ្នឹងបញ្ចូលគ្នាយើងចាប់តង់ជាកតាសល់តង់ការ៉េ x បូកនឹង1ទៅគន់នឹងតង់ x ដែល x គ្រូទាញជាកតាបើគ្រូដាក់ខាងក្រោយវិញណាវិធីគន់ត្រឡប់ទៅដកជាមួយនឹងអាខាងនេះយើងដាក់ផ្ដុំមកទៅជាអង្គតិក្រាលតង់ x ដែល x អង្គតិក្រាលតង់ x ដែល x ចេញអីនេះវាចេញនឹងវាចេញដកលិនតម្លៃដែលខាត់កោសចុះអាខាងមុខនេះអាខាងមុខនេះវាចូលរៀងអង្គតិក្រាលផលគុណណាចេះចូលរៀងអង្គតិក្រាលផលគុណណាបើវាចូលរៀងអង្គតិក្រាលផលគុណយើងបំលែងឲ្យបានតាមរូបមន្ត s prim s ស្វ័យគុណ n dx ស្មើនឹង s ស្វ័យគុណ n បូក1លើ n បូក1បូក c ប្រើតាមរូបមន្តហ្នឹងមកចាខាងមុខយើងត្រូវសរសេរឲ្យទៅជាតង់ prim នេះ1បូកតង់ការ៉េស្មើនឹងតង់ x prim អញ្ចឹងយើងអាចសរសេរទៅជាតង់ x prim កតានឹងតង់ x អានេះគ្រូបន្ថែមដាក់ឲ្យឃើញស្វ័យគុណ1ដកជាមួយនឹងអាហ្នឹងកាត់ចេញហើយយើងຕົកនៅដដែលទៅចាំដាក់ចម្លើយសរុបបានតាមរូបមន្តអាខណេះរៀង s prim អាខណេះរៀង s ស្វ័យគុណ n ចឹងអាងទៅចេញអីវាទៅជា s ស្វ័យគុណ n បូក1លើ n បូក1អញ្ចឹង n បូក1អានេះ1ថែម1ទៀតវាចេញ2ណាអញ្ចឹងបើចេញ2ភីបាយវាត្រូវ2ដែរបើភីបាយវា2យើងអាចសេទៅជា1លើ2តង់ការ៉េ x ចុះនេះអង្គតិក្រាលតង់ស្មើនឹងដកលិនកោសគុណនឹងដកដូរទៅជាបូកវិញលិនតម្លៃដែលខាត់កោស x បូក c ដែល c ជាចំនួនប៉ັດហាស្មើអង្គតិក្រាលកោតង់ស្វ័យគុណ 4x dx កោតង់ក្តោយតង់ក្តោយណាឲ្យតែចូលតម្រង់ស្វ័យគុណអញ្ចឹងយើងត្រូវធ្វើដូចគ្នា
បន្ថែមបន្ថយបន្ថែមបន្ថយអញ្ចឹងវាទៅជាកោតង់ស្វ័យគុណ4បន្ថយទៅយើងតម្លាក់ស្វ័យគុណវា2មកអញ្ចឹងយើងទៅថែមតែកណាថែមយើងទៅថយវិញអត់តអស់ស្វ័យគុណទេដល់ត្រឹមហ្នឹងបាទបន្ទាប់ពីយើងបន្ថែមបន្ថយនេះគឺយើងត្រូវបន្ថយបន្ថែមវិញបន្ថយបន្ថែមហ្នឹងត្រូវតម្លាក់ស្វ័យគុណវា2ទៀតអញ្ចឹងបន្ថយបន្ថយបានតម្លាក់វាស្វ័យគុណ2ទៀតតែកណាតម្លាក់ទៅវាថាវាត្រូវចេញអីចេះវាចេញកោតង់ស្វ័យគុណ0ជាបើកោតង់ស្វ័យគុណ0វាចេញ1ដូច្នេះបន្ថយ1បន្ថែម1ហើយចាំគឺបន្ថែមហើយបន្ថយបន្តមកបន្ថយបន្ថែមហើយផ្ដុំពី2តួផ្ដុំពី2តួរាប់ពីឆ្វេងមកស្ដាំអា2តួមកផ្ដុំទាញកោតង់ការ៉េជីកតាវានសល់អាខ្នេះសល់កោតង់ការ៉េនសល់បូក1ព្រោះយើងថាយើងទាញកោតង់ការ៉េជីកតាគ្រូដាក់ក្រោយដល់ពេលនេះយើងទាញដកជីកតាទៅចាញ់កោតង់ការ៉េបូក1វិញដេ x នៅសល់មួយតួចុងក្រោយបូកហ្នឹង1ដេ x អានេះចាញ់អានេះក៏ចាញ់ដែរសល់នេះអានេះប្រមាណវិធីគុណបើប្រមាណវិធីគុណសរសេរចូលតាមរូបមុននេះមក s ព្រែម s ស្វ័យគុណ n ដេ x ស្មើ s ស្វ័យគុណ n បូក1លើ n បូក1បូក c នេះហើយអាកន្លែងកោតង់ការ៉េបូក1ហ្នឹងនេះកោតង់ការ៉េបូក1ស្មើនឹងដកកោតង់ព្រែមស្មើនឹងដកកោតង់ x ព្រែមទៅគុណជាមួយនឹងកោតង់ការ៉េ dx ដកនឹងអង្គទីក្រាលនេះអាចសេចេះសិនក៏បានដែរដូចទៅគ្នាទេហើយបានយើងបូកនឹងអង្គទីក្រាល1 dx អានេះអាក្រោយ2នេះអង្គចាញ់ដែរអង្គចាញ់ហើយប៉ុន្តែគ្រូអត់អង្គចាំអង្គម្ដងសរុបចាញ់ចម្លើយមកស្មើដកនោះ s ស្វ័យគុណ n បូក1 2ថែម1បាន3អញ្ចឹងវាទៅជាកោតង់គិបបើកោតង់គិបវាត្រូវលើ3លើ3យើងអាចសេស្វ័យអាចសេមេគុណ1លើ3កោតង់គិប x ជាន់នេះបានដកកោតង់ហ៎អញ្ចឹងគុណដកបានបូកវិញបូកនឹងកោតង់ x ចុងក្រោយបូកនឹង x បូក c ដែល c ជាចំនួនប៉ិតអ៊ីស្មើអង្គទីក្រាលកោតង់ស្វ័យគុណ5 x dx ធ្វើម៉េចអាហ្នឹងហើយយើងបន្ថែមបន្ថយបន្ថែមប្រមាណថែមបានដែរបន្ថែមកោតង់ស្វ័យគុណប្រមាណអានេះស្វ័យគុណ5អញ្ចឹងស្វ័យគុណ5យើងដក2ទៅចេញអីវាចេញកោតង់គិបអញ្ចឹងយើងថែមយើងថយវិញដកកោតង់គិបបន្តមកទៀតបន្ថយបន្ថែមបន្ថយនឹងប្រមាណអានេះស្វ័យគុណ3ស្វ័យគុណ3ដក2ចេញសល់ស្វ័យគុណ1អញ្ចឹងកោតង់កោតង់អស់ហើយប៉ុណ្ណឹងក្តុំ2 2តួ
ណាខណៈយើងទាញកោតង់គិបជាកតាសល់កោតង់ស្វាយគុន5សល់កោតង់ការ៉េបូកនឹង1អានេះយើងទាញកោតង់គិបជាកតាបាន1ទាញដកជាកតាពេលយើងទាញដកជាកតាទៅវាទៅជាកោតង់គិបបូកនឹងកោតង់ទាញកោតង់ជាកតាទាញកោតង់ជាកតាមិនអានេះទៅជាកោតង់ការ៉េទៀតកោតង់ការ៉េបូក1កោតង់ dx ហើយបានយើងបូកមកតួចុងក្រោយគឺអាងទីក្រៅកោតង់ x dx យើងបានដោយដឹងថាកោតង់ការ៉េបូក1ស្មើនឹងដកកោតង់ព្រីមអញ្ចឹងបានដកអង្គក្រាកោតង់ x ព្រីមកតានឹងកោតង់ x ស្វ័យគុណ3 dx 1បូកតង់ការ៉េស្មើនឹងដកកោតង់ព្រីមអញ្ចឹងត្រឹមហ្នឹងត្រូវដូរសញ្ញាទៅជាបូកវិញកោតង់ x ព្រីមទៅគុណនឹងកោតង់ x អាហ្នឹងអាចសរសេរស្វ័យគុណ1បានហើយបានយើងបូកអង្គក្រាកោតង់សង x នោះអង្គក្រាកោតង់សង x ស្មើនឹងតែណោះញោបានតាមរូបមន្តអង្គតិក្រាល s ព្រីម s ស្វ័យគុណ n dx ស្មើនឹង s ស្វ័យគុណ n បូក1លើ n បូក1បូក c យើងបានដកកើនស្វ័យគុណ1វាទៅជា1លើ4កោតង់ស្វ័យគុណ4បន្តនេះនេះបូកនឹង1លើ2 1លើ2កោតង់ការ៉េ x បូកនឹងលិនស៊ីនបូក c ដែល c គឺជាចំនួនប៉ិតz អង្គតិក្រាតង់ស្វ័យគុណ 6x dx និយាយធ្វើម៉េចដបងថែមថយនឹងតង់ដែលមានស្វ័យគុណ n ដក2អញ្ចឹងដក2វាទៅជា4ថែមតង់ស្វ័យគុណ4ដកតង់ស្វ័យគុណ4បន្តមកទៀតថយថែមថយថែមថយថែមប្រហែលស្វ័យគុណវាមិនអានេះ4អញ្ចឹងថយ2ទៀតទៅយើងតលាក់2សល់2អស់នៅនៅទៀតអត់តន់អស់ទៀតអត់តន់អស់ស្វ័យគុណទៀតបើអត់តន់អស់ស្វ័យគុណទៀតយើងធ្វើម៉េចវិញដបងថែមថយបន្តមកទៀតថយថែមបន្តមកទៀតថែមថយបន្តមកទៀតថយថែមបាទអញ្ចឹងណាឆ្លាស់គ្នាអញ្ចឹងចានេះត្រូវថែមថយវិញថែមនឹងតង់ស្វ័យគុណ2ទៅដក2ចេញសតង់ស្វ័យគុណ0អញ្ចឹងឃើញ1ដក1ខាងមុខបដុំ2 2តួរាប់ពីឆ្វេងមក
បានទាញតង់ស្វ័យគុណ4ជាកតាសល់តង់ការ៉េបូក1គុណនឹងតង់ស្វ័យគុណ4 x ដែល x អានេះទាញដកជាកតាទាញដកជាកតារួចទាញតង់ការ៉េជាកតាទៀតអញ្ចឹងសល់តង់ការ៉េបូក1ចេញបូកវិញព្រោះរិសាយើងទាញដកជាកតាបាត់ហើយទាញតង់ការ៉េអានេះបូកហ្នឹងតង់ការ៉េ x បូកនឹង1 dx ដកអាងទីក្រាល1 dx ខាង1បូកតង់ការ៉េនេះអាចសរសេរជាតង់ព្រឹមស្មើនឹងអាងទីក្រាលតង់ x ព្រឹមកតានឹងតង់ x ស្វ័យគុណ4ដែល x ដកតង់ព្រឹមកតានឹងតង់ x ស្វ័យគុណ2ដែល x នោះឡើងថា x ផងបូកនឹងអង្គតិក្រានៃ1បូកតង់ការ៉េ x dx ចុងក្រោយ1 dx ស្មើនឹងស្វ័យគុណ5ហ៎1លើ5តង់ស្វ័យគុណ5 x ដក1លើ3តង់ស្វ័យគុណ 3x បូកនឹងតង់ x ដកនឹង x បូកសេសេជាចំនួនប៉ិតយើងអាចបន្ថែមគណនាកាស្មើនឹងកោតង់ស្វ័យគុណ 8x ដែល x ហើយនឹង l តង់ស្វ័យគុណ 9x ដែល x សាកល្បងទាំងអស់គ្នា